皆さんこんにちは សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីទៀតហើយចែករំលែកទៅកាន់អ្នកទាំងអស់គ្នាទាក់ទងទៅនឹងការរៀនភាសាជប៉ុនអញ្ចឹងទាក់ទងទៅនឹងវីដេអូដែលខ្ញុំបានលើកយកមកថ្ងៃនេះគឺទាក់ទងទៅនឹង新しい言葉ដូចជាអ្នកទាំងអស់គ្នាបានឃើញលើក្តារខៀនហើយគឺខ្ញុំលើកចំនួន5ពាក្យនៃពាក្យពិបាកដែលខ្ញុំដកស្រង់ចេញពី JLPT កម្រិត N2 អញ្ចឹងតោះ皆さんមើលទាក់ទងទៅនឹងរបៀបនៃការសរសេរ漢字ក៏ដូចជារបៀបនៃការបកប្រែទាំងអស់គ្នា皆さんតោះពាក្យទី1គឺគេសរសេរថា収集する収集するបប្រែថាប្រមូលពាក្យទី2គឺ省略する省略するបប្រែថាសង្ខេបពាក្យទី3復習する復習するបប្រែថារីករាលដាលពាក្យទី4គឺ安定する安定するបប្រែថាលំនឹងឬក៏តុល្យភាពពាក្យចុងក្រោយគឺ提供する提供するបប្រែថាផ្ដល់ឲ្យឬក៏ផ្គត់ផ្គង់ OK តោះ皆さんអញ្ចឹងពាក្យពិបាកមានតែ5ហ្នឹងទេអ្នកទាំងអស់គ្នាត្រូវតែព្យាយាមចងចាំពីព្រោះវាជាប្រភេទពាក្យដែលចេញប្រឡងនៅក្នុង JLPT ជារៀងរាល់ឆ្នាំមិនថាខែ7ឬក៏ខែ12នោះទេតោះ皆さんមើលទាំងអស់គ្នាទាក់ទងទៅនឹងរបៀបនៃការសរសេរ漢字ក៏ដូចជាការបកប្រែតើពាក្យថាប្រមូលពាក្យថាសង្ខេបពាក្យថារីករាលដាលហ្នឹងគឺគេប្រើប្រាស់បានទៅលើប្រយោគបែបណាខ្លះតោះពាក្យទី1គឺម្ដងទៀត皆さんលម្អិតទាំងអស់គ្នាពាក្យទី1គឺ収集する収集するបកប្រែថាប្រមូលសំដៅទៅលើការប្រមូលព័ត៌មានប្រមូលសម្រាមប្រមូលអីហ្នឹងគឺគេប្រើ漢字មួយហ្នឹងហើយចឹងតោះ皆さんមើលអំពីរបៀបនៃការសរសេរ漢字収集するបកប្រែថាប្រមូលមួយនេះតោះពីលើចុះក្រោមពីឆ្វេងទៅស្ដាំត្រូវចាំទាំងអស់គ្នា一二三四五六七八九十十一十二十三十四十五十六អញ្ចឹងអក្សរឈឺឈឺនេះគឺគេសរសេរបែបនេះអញ្ចឹងទាំងអស់ពីរចូលគ្នាហ្នឹងគឺមានរហូតដល់10 16គំនូសអ្នកទាំងអស់គ្នាត្រូវតែព្យាយាមចងចាំតពាក្យទី2គឺ省略する省略するហ្នឹងបកប្រែថាសង្ខេបសំដៅទៅលើសង្ខេបអត្ថបទសង្ខេបព័ត៌មានសង្ខេបសាច់រឿងអីហ្នឹងគឺយើងអាចប្រើពាក្យ省略នឹងបានហើយចុះតោះ皆さんមើលអំពីរបៀបនៃការសរសេរ省略ទាំងអស់គ្នាពីលើចុះក្រោមពីឆ្វេងទៅស្ដាំ一二三四五六七八九អក្សរមួយនេះគឺមានចំនួន9គំនូសអក្សរបន្ទាប់一二三四五六七八九十十一អញ្ចឹងបូកចូលគ្នាគឺអានថា省略するបប្រែថាសង្ខេបតពាក្យទី3គឺពាក្យថា復習する復習するបប្រែថារីករាលដាលរីករាលដាលហ្នឹងទាក់ទងទៅនឹងអ្វីមួយដែលវារីករាលដាលទាក់ទងទៅនឹងរីករាលដាលព័ត៌មានរីករាលដាលរឿងអាស្រូវឬក៏រីករាលដាលអ្វីមួយជាដើមហ្នឹងគឺយើងប្រើពាក្យ復習するហ្នឹងទៅតោះមើលអំពីរបៀបនៃការសរសេរអក្សរ漢字ទាំងពីរហ្នឹងពីលើចុះក្រោមពីឆ្វេងទៅស្ដាំខ្ញុំតែងតែនិយាយជារឿយៗនៅក្នុងវីដេអូរបស់ខ្ញុំចុះតោះ皆さん一二三四五六七八九十十一十二十三十四十五十六អញ្ចឹងអក្សរមួយនេះគឺមានរហូតដល់16គំនូសអញ្ចឹង復習するបប្រែថារីករាលដាលពេលបន្ទាប់គឺ安定する安定するបប្រែថាលំនឹងឬក៏តុល្យភាពទាក់ទងទៅនឹងឧទាហរណ៍ថាប្រាក់ចំណូលរបស់ខ្ញុំគឺមានតុល្យភាពមានលំនឹងទាក់ទងទៅនឹងការងាររបស់ខ្ញុំមានលំនឹងអីហ្នឹងគឺយើងប្រើពាក្យ安定するនឹងបានតោះមើល皆さんផ្ដើមឡើងដោយពាក្យអក្សរ安いជាមួយនឹង定めるអញ្ចឹងតោះមើល一二三四五六七八九十十一十二十三十四អញ្ចឹងពីរចូលគ្នានោះគឺមានរហូតដល់14គំនូសឯណោះចឹងអ្នកទាំងអស់គ្នាត្រូវតែព្យាយាមចងចាំមិនថាពាក្យទី1ពាក្យទី2ទី2អីនិងពាក្យទី4តោះពាក្យចុងក្រោយគឺ提供する提供するហ្នឹងបកប្រែថាផ្គត់ផ្គង់ឬក៏ផ្ដល់ឲ្យទាក់ទងទៅនឹងការផ្គត់ផ្គង់ស្បៀងអាហារផ្គត់ផ្គង់ជីវភាពរស់នៅឬក៏យើងផ្ដល់ឲ្យអ្វីមួយទៅឲ្យអ្នកណាម្នាក់ហ្នឹងក៏យើងប្រើពាក្យ提供するហ្នឹងដែរតោះមើល皆さんពាក្យ提供する一二三四五六七八九十十一十二十三十四十五十六十七十八十九二十អញ្ចឹងពីរចូលគ្នាហ្នឹងគឺមានរហូតដល់21គំនូសឯណោះចុះតាម皆さんទាក់ទងទៅនឹងការបកប្រែទាក់ទងទៅនឹងរបៀបនៃការសរសេរ漢字ទាំង5ពាក្យហ្នឹងគឺមានតែប៉ុណ្ណឹងទេអញ្ចឹងនៅក្នុងចុងវីដេអូនេះអ្នកសង្ឃឹមអ្នកទាំងអស់គ្នាចូលចុច Subscribe។ YouTube របស់ខ្ញុំម្នាក់មួយផង YouTube channel របស់ខ្ញុំក៏មានឈ្មោះថាសិនសិសុភីអ្នកទាំងអស់គ្នាគ្រាន់តែសរសេរសិនសិសុភីមកគឺចេញហើយមិនថា TikTok មិនថា Facebook មិនថា Instagram ឬក៏ YouTube ទេគឺខ្ញុំដាក់ឈ្មោះសិនសិសុភីទាំងអស់ដូច្នេះអ្នកទាំងអស់គ្នាអាចចូលទៅ subscribe ក៏ដូចជាចុច follow ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនសង្ឃឹមជួបគ្នានៅវីដេអូបន្តទៀត។